កម្មវិធីវិទ្យុមហូរសាសុខភាពដល់ការថ្មីនេះតើមានអ្វីប្លែកប្រកាសជាមានកម្មវិធីមហូរសាសុខភាពនៅរដូវកាលថ្មីនេះនឹងផ្ដល់ជូនពុកម៉ែបងប្អូនអ្នកស្ដាប់ពីប្រធានបទសំខាន់សំខាន់គន្លឹះសុខភាពយ៉ាងសម្បូរបែបវាគ្មិនពពពេញទៅដល់ចំណេះនិងជំនាញការចែករំលែកបទពិសោធន៍និងផ្ដល់ជូនពុកម៉ែបងប្អូនអ្នកស្ដាប់ពីព័ត៌មានសុខភាពនិងសាច់រឿងខ្លីៗស្ដាប់មហូរសាសុខភាពរាល់ថ្ងៃសុខភាពប្រពៃចំណងអំពីសុខភាពសូមតេតងមកលេខ0972222549 0972222549កម្មវិធីវិទ្យុមហូរសាសុខភាពដល់ការថ្មីនេះតើមានអ្វីប្លែកប្រកាសជាមានកម្មវិធីមហូរសាសុខភាពនៅរដូវកាលថ្មីនេះនឹងផ្ដល់ជូនពុកម៉ែបងប្អូនអ្នកស្ដាប់ពីប្រធានបទសំខាន់សំខាន់គន្លឹះសុខភាពយ៉ាងសម្បូរបែបវាគ្មិនពពពេញទៅដល់ចំណេះនិងជំនាញការចែករំលែកបទពិសោធន៍និងផ្ដល់ជូនពុកម៉ែបងប្អូនអ្នកស្ដាប់ពីព័ត៌មានសុខភាពនិងសាច់រឿងខ្លីៗស្ដាប់មហូរសាសុខភាពរាល់ថ្ងៃសុខភាពប្រពៃចំណងអំពីសុខភាពសូមតេតងមកលេខ0777582222093 758 822និง0978274222សូមលំអរកាយគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាដែលកំពុងតាមដានស្ដាប់កម្មវិធីមហូរសាសុខភាពក៏ដូចជាតាមដានទស្សនាតាមរយៈផេកផ្លូវការមហូរ TV នាវេលានេះកម្មវិធីមហូរសាសុខភាពនៅក្នុងថ្ងៃនេះគឺមានវត្តមាននេះខ្ញុំជាតាដែលជាអ្នកសម្របសម្រួលកម្មវិធីដូចសពមួយដងការតាមដានស្ដាប់កម្មវិធីមហូរសាសុខភាពជាប្រចាំថ្ងៃពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នានឹងទទួលបានចំណេះដឹងសុខភាពថ្មីថ្មីជាប្រចាំថ្ងៃព័ត៌មានមានសុខភាពនឹងការចែករំលែកបទពិសោធន៍នៅក្នុងការជាសះស្បើយពីបញ្ហាសុខភាពហើយពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នានឹងបានស្ដាប់ជាមួយនឹងបទចម្រៀងដ៏ពីរោះពីរោះពីកម្មវិធីរបស់យើងផងដែរហើយលើពីនេះទៅទៀតពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នានឹងបានស្ដាប់ជាមួយនឹងការចែករំលែកអំពីចំណេះដឹងអំពីសារធាតុ beta glucan និងផលិតផលម៉ាហូដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបានចំណេះដឹងដើម្បីឲ្យមានសុខភាពល្អនិងអាយុវែងដូចជនជាតិជប៉ុនជំងឺហឺតគឺជាជំងឺមួយដែលប៉ះពាល់ដល់សួតហើយជំងឺហឺតនេះផងដែរគឺជាជំងឺមួយនៅក្នុងចំណោមជំងឺជាច្រើនដែលកើតឡើងលើកុមារហើយតកតងជំងឺហឺតនេះក៏មានការកើតឡើងចំពោះមនុស្សពេញវ័យផងដែរហើយជំងឺហឺតនេះគឺបណ្ដាឲ្យលោកអ្នកមានការពិបាកដកដង្ហើមថប់ទ្រូងតឹងទ្រូងឬក៏ក្អកនៅពេលយប់ឬក៏ពេលព្រលឹមប្រសិនបើលោកអ្នកមានបញ្ហាហឺតនេះលោកអ្នកនឹងប្រឈមនឹងបញ្ហាជំងឺសួតឬក៏មានការប៉ះពាល់ដល់សួតរបស់លោកអ្នកនៅពេលអនាគតហើយមូលហេតុដែលបង្កឲ្យមានបញ្ហាជំងឺហឺតមិនទាន់បានកំណត់ច្បាស់លាស់នៅឡើយទេក៏ប៉ុន្តែមានកត្តាមួយចំនួនដែលបង្កឲ្យបញ្ហាជំងឺហឺតនេះវិវត្តកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅកត្តាស្ទះផ្លូវដង្ហើមឬក៏បញ្ហាសួតធ្ងន់ធ្ងរហើយតកតងនឹងបញ្ហាជំងឺហឺតនេះផងដែរចាំបាច់ត្រូវប្រើប្រាស់ថ្នាំជាប្រចាំហើយលោកអ្នកត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់ដើម្បីជៀសវាងពីបញ្ហាហឺតដោយមិនដឹងខ្លួនហើយកត្តាដែលបង្កឲ្យមានបញ្ហាជំងឺហឺតនេះគឺបណ្ដាលមកពីការស្រូបយកផ្សែងពុលឬក៏ក្លិនផ្សេងៗតាមរយៈខ្យល់ជំងឺហឺតនេះភាគច្រើនកើតទៅលើស្ត្រីដែលមានអាការៈដូចជាអស់កម្លាំងឈឺចាប់សាច់ដុំឬក៏កន្ត្រាក់សាច់ដុំមានការណែនទ្រូងឬក៏ញ័រទ្រូងដែលបង្កឲ្យមាន
ជាបញ្ហាថប់បារម្ភនៅពេលដែលពួកគាត់មានបញ្ហាថប់បារម្ភអាចបណ្ដាលឲ្យមានបញ្ហាជំងឺធ្លាក់ទឹកចិត្តហើយជំងឺហឺតនេះផងដែរអាចបង្កមកពីបាក់តេរីឬក៏ធូលីផ្សេងៗដែលទុំជាប់នៅរបស់ប្រើប្រាស់ឬក៏សម្ភារៈផ្សេងៗហើយកត្តាមួយទៀតដែលបង្កឲ្យមានបញ្ហាហឺតគឺមកពីការប៉ះពាល់សត្វមួយចំនួនដូចជាការប៉ះពាល់សត្វកន្លាតសត្វកណ្ដុលនិងសត្វឆ្មាជាដើមដើម្បីជៀសផុតពីជំងឺហឺតលោកអ្នកគួរតែអនុវត្តអនាម័យឲ្យបានជាប្រចាំជាពិសេសគឺទៅលើកុមារអាយុក្រោម3ឆ្នាំកត្តាមួយចំនួនដែលបង្កឲ្យមានបញ្ហាជំងឺហឺតទម្លាប់នៅក្នុងការគេងឬក៏សម្រាកជាទូទៅលោកអ្នកតែងតែគេងឬក៏សម្រាកផ្អៀងដែលធ្វើឲ្យមានបញ្ហាជំងឺហឺតនៅពេលយប់ដោយសារតែការកេងផ្អៀងរបស់លោកអ្នកដែលបណ្ដាលឲ្យមានសារធាតុរាវចេញមកពីការរលាក sinus នៅក្នុងច្រមុះដែលនាំឲ្យមានការរីកមាឌរបស់សួតដែលធ្វើឲ្យមានការថយចុះហើយចំណុះឈាមដែលនៅក្នុងសួតគឺកើនឡើងដែលទប់ខ្យល់មិនឲ្យចូលនៅក្នុងសួតការកេងនៃប្រើម៉ាស៊ីនត្រជាក់ការកេងនៅក្នុងសីតុណ្ហភាពត្រជាក់ធ្វើឲ្យផ្លូវដង្ហើមស្ងួតបាត់បង់កម្ដៅនិងសំណើមដែលបណ្ដាលឲ្យមានជំងឺហឺតកាន់តែធ្ងន់ធ្ងរដូច្នេះហើយបើសិនជាអាចគួរតែបិទម៉ាស៊ីនត្រជាក់ឬក៏កុំប្រើម៉ាស៊ីនត្រជាក់តែម្ដងប្រសិនបើអ្នកមានបញ្ហាជំងឺហឺតជំងឺក្រពះនិងបំពង់អាហារដែលមានអាការៈក្រហាយក្រពះព្រោះតែអាស៊ីតក្រពះកើនឡើងដល់បំពង់អាហារនិងបំពង់ខ្យល់ដែលអាចធ្វើឲ្យជាប់តោងសួតហើយវាមានអាការៈធ្ងន់ធ្ងរទៅនៅពេលដែលលោកអ្នកគេងឬក៏សម្រាកឬក៏នៅពេលលោកអ្នកប្រើប្រាស់ថ្នាំដើម្បីជំនួយដល់បញ្ហាជំងឺហឺតដោយសារការប្រើប្រាស់ថ្នាំជំនួយដល់ជំងឺហឺតធ្វើឲ្យប្រើក្រពះនិងបំពង់អាហារទន់ពេលខ្លះអាស៊ីតក្រពះទៅរំញោចទៅដល់បំពង់អាហារដែលធ្វើឲ្យរួមផ្លូវដង្ហើមបើអាស៊ីតឡើងទៅដល់បំពង់កធ្វើឲ្យមានប្រតិកម្មខ្លាំងនឹងផ្លូវដង្ហើមអរម៉ូនអរម៉ូនដែលរត់នៅក្នុងសរសៃឈាមអាចជួយសម្រួលដល់បំពង់តោងសួតដែលធ្វើឲ្យសាច់ដុំតោងសួតតូចតូចអាចសម្រាកបានក៏ដូចជាជួយឲ្យផ្លូវដង្ហើមរក្សាទំហំវាបានល្អអរម៉ូននៅក្នុងសរសៃឈាមនោះគឺអាចគ្រប់គ្រងសារធាតុ histamine អាចបង្កឲ្យមានប្រតិកម្មមួយដែលអាចជួយបង្កើនសារធាតុរំអិលសម្រាប់ជំនួយដល់តោងសួតដើម្បីកាត់បន្ថយជំងឺហឺតនៅពេលយប់ហើយដើម្បីបង្ការលោកអ្នកឲ្យជៀសផុតពីបញ្ហាជំងឺហឺតលោកអ្នកអាចអនុវត្តវិធីសាស្ត្រខាងក្រោមហាត់ប្រាណឲ្យបានជាប្រចាំយ៉ាងហោចណាស់កន្លះម៉ោងទៅ1ម៉ោងនៅក្នុងមួយថ្ងៃទទួលទានទឹកឲ្យបានគ្រប់គ្រាន់ទទួលទានអាហារដែលមានសារធាតុវីតាមីននិងជីវជាតិគ្រប់គ្រាន់ទទួលទានបន្លែផ្លែឈើនឹងកាត់បន្ថយការទទួលទានសាច់មកទទួលទានសាច់ត្រីជំនួសវិញកុំទទួលទានរបស់ផ្អាប់គ្រប់ប្រភេទនិងគ្រឿងកំប៉ុងដែលមានជាតិហ្គាសច្រើនចាពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាដូចដែលនាងខ្ញុំបានជម្រាបខាងលើអញ្ចឹងដើម្បីជៀសផុតពីជំងឺរ៉ាំរ៉ៃផ្សេងៗពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាគួរតែទទួលទានអាហារដែលមានសារធាតុវីតាមីននិងប្រូតេអ៊ីនគ្រប់គ្រាន់ហើយនឹងហាត់ប្រាណឲ្យបានទៀងទាត់ដើម្បីជៀសផុតពីជំងឺរ៉ាំរ៉ៃផ្សេងៗ
ចាពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាកម្មវិធីមហោរសាសុខភាពគឺមិនត្រឹមតែចែករំលែកពុកម៉ែបងប្អូនទាំងអស់គ្នាអំពីប្រភេទជំងឺរោគសញ្ញានិងការព្យាបាលតែប៉ុណ្ណោះទេកម្មវិធីមហោរសាសុខភាពតែងតែនាំយកនៅគន្លឹះសុខភាពថ្មីថ្មីជាប្រចាំថ្ងៃដើម្បីចែកជូនដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាផងដែរហើយថ្ងៃនេះផងដែរនាងខ្ញុំជាតាក៏មានគន្លឹះសុខភាពមួយដើម្បីចែកជូនដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាផងដែរសូមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាតាមដានសន្តាប់ដូចតទៅមុខងារអាហារសំខាន់សំខាន់សម្រាប់អ្នកជំងឺសរសៃប៉ោងក្រពះឈាសម្បូរទៅដោយជាតិសរសៃអាស៊ីតខ្លាញ់អូមេហ្គាក្រពះឈាសជួយដល់មុខងាររំលាយអាហារនិងសម្រួលសម្ពាធលើជើងដំឡូងឈាមមាន់សម្បូរទៅដោយជាតិនីត្រាតបើកសរសៃឈាមនិងគ្រប់គ្រងដល់ចលនាឈាមរត់ក្រសាំងទៀបសម្បូរទៅដោយវីតាមីន K, វីតាមីន C និងវីតាមីន B រក្សាសរសៃវ៉ែនឲ្យរឹងមាំធ្វើឲ្យលំហូរឈាមប្រសើរឡើងផ្លែបឺរីប្រឆាំងអុកស៊ីតកម្មដ៏ខ្លាំងក្លាជួយពង្រឹងសរសៃឈាមធ្វើឲ្យប្រសើរឡើងនូវសុខភាពសរសៃឈាមនិងការពារការកកឈាមខ្ញីជាអាហារមិនគួរឲ្យជឿសម្រាប់អ្នកជំងឺសរសៃប៉ោងដែលធ្វើឲ្យប្រសើរឡើងនូវលំហូរឈាមនិងរំលាយជាតិសរសៃក្នុងឈាមចង់ដឹងទេប្រព័ន្ធការពាររាងកាយរបស់អ្នកនៅកម្រិតណាសូមចុចលីងខាងលើដើម្បីពិនិត្យប្រព័ន្ធការពាររាងកាយលោកអ្នកមើហូជួយជួសជុលកោសិកាខូចខូចឲ្យដំណើរការឡើងវិញពង្រឹងប្រព័ន្ធការពាររាងកាយឲ្យខ្លាំងជាងធម្មតាពី5ទៅ7ដងមើហូជាផលិតផលជប៉ុន 100% មើហូជួយជួសជុលប្រព័ន្ធការពាររាងកាយលោកអ្នកឲ្យខ្លាំងជាងធម្មតារហូតដល់7ដងម៉ាហូជួយការពារលោកអ្នកពីជំងឺនានានាំមកនូវសុខភាពល្អក្មេងជើងវែងនិងអាយុវែងម៉ាហូជួយជួសជុលកោសិកាខូចខូចឲ្យដំណើរការប្រក្រតីឡើងវិញម៉ាហូមានប្រសិទ្ធភាពបំផុតសម្រាប់អ្នកមានបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃមហារីកលើឈាមទឹកនោមផ្អែមនិងជំងឺជាច្រើនមុខទៀតម៉ាហូមានរូបរាងជាចាហួយទន់ៗច្រកក្នុងកញ្ចប់ងាយស្រួលក្នុងការទទួលទាននឹងដាក់តាមខ្លួនម៉ាហូជាផលិតផលដែលមានសារធាតុ beta glucan 1.3-1.6 ដែលផលិតដោយ Labo Oreo ក្នុងតំបន់ជីបាប្រទេសជប៉ុនម៉ាហូទទួលបានប៉ាតង់ស្រាវជ្រាវគុណភាពពីប្រទេសចំនួន35ព្រមទាំងទទួលស្គាល់ដោយក្រសួងសុខាភិបាលនៃប្រជាណាចក្រកម្ពុជាសម្រាប់ព័ត៌មានលម្អិតពីផលិតផលម៉ាហូសូមតេតងមកលេខ077-7-758-222093-758-222និង097-8274-222កម្មវិធីនេះឧបត្ថម្ភដោយម៉ាហូម៉ាហូគឺជាផលិតផលមួយដែលមានសារធាតុ beta glucan 1.3-1.6 ដែលជួយពង្រឹងប្រព័ន្ធកោសិការាងកាយឲ្យខ្លាំងជាងធម្មតារហូតដល់7ដងម៉ាហូណែនាំដោយវិជ្ជបណ្ឌិតឯកទេសពង្រឹងប្រព័ន្ធការពាររាងកាយជនជាតិជប៉ុនសម្រាប់ព័ត៌មានបន្ថែមអំពីផលិតផលម៉ាហូពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ077-7-758-222 077-7-758-222 097-758-222 093-758-222 097-8274-222 097-8274-222ឬពុកម៉ែបងប្អូនទាំងអស់គ្នាអាចឆាតចូលនៅក្នុងเพจផ្លូវការ Mahou TV បានផងដែរច
ាស់បុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាសម្រាប់វគ្គបន្ទាប់នេះខ្ញុំនឹងចែករំលែកអំពីគុណប្រយោជន៍នៃសារធាតុ beta glucan និងផលិតផលម៉ែហ៊ូដើម្បីចែកជូនដល់បុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីឲ្យមានសុខភាពល្អនិងអាយុវែងដូចជនជាតិជប៉ុនចាបុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាសម្រាប់វគ្គនេះផងដែរនាងខ្ញុំនឹងចូលខ្លួនមកចែករំលែកអំពីអត្ថប្រយោជន៍នៃសារធាតុ beta glucan និងផលិតផលម៉ាហ៊ូសារធាតុ beta glucan គឺជាសារធាតុមួយដែលចម្រាញ់ចេញពីផ្សិតដំបែខ្មៅពូជ Oreo បាសិតឌៀមដែលមានឯកទេសទៅជួយពង្រឹងប្រព័ន្ធកោសិការាងកាយឲ្យខ្លាំងរហូតដល់7ដងសារធាតុ beta glucan គឺចម្រាញ់ចេញពីផ្សិតដំបែខ្មៅពូជ Oreo បាសិតឌៀមហើយផ្សិតដំបែខ្មៅពូជ Oreo បាសិតឌៀមដុះលូតលាស់ដោយស្រូបយកវីតាមីន C និងទឹករ៉ែធម្មជាតិនិងសារធាតុសំខាន់ដទៃទៀតដែលល្អសម្រាប់សុខភាពរបស់លោកអ្នកផលិតផលម៉ាហ៊ូគឺជាផលិតផលមួយដែលមានផ្ទុកសារធាតុ beta glucan 1.3-1.6 ដែលចម្រាញ់ចេញពីផ្សិតដំបែខ្មៅពូជ Oreo បាសិតឌៀមផ្សិតដំបែខ្មៅពូជ Oreo បាសិតឌៀមគឺជាផ្សិតម្យ៉ាងដែលមានផ្ទុកសារធាតុ beta glucan 1.3-1.6ដែលល្អបំផុតសម្រាប់សុខភាពរបស់លោកអ្នកហើយសម្រាប់ផលិតផលម៉ាហ៊ូផងដែរគឺជាផលិតផលមួយរបស់ជប៉ុនសុទ្ធ 100% ចាស់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាសម្រាប់វគ្គបន្ទាប់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នានឹងបានជួបជាមួយនឹងបទសម្ភាសន៍នៅក្នុងការបានជាសះស្បើយពីបញ្ហាសុខភាពពេលខ្លះនឹងអណ្ដាតនឹងទាំងថានិយាយទៅជាប់ក្រោយវិញអញ្ចឹងវាថាពេលខ្លះទាំងថាហាមាត់ផ្លុំនោះវាក្ដៅបងក្ដៅទឹកមាត់ដកចេញស្អិតហ្មងបងឋានត្រង់ហើយនឹងមានដល់តែ3 4ម៉ោងហ្នឹងស្ទាំងក៏មិនស្រួលដើរក៏មិនស្រួលនឹងទៅពីទៅពីហ្នឹងតើឈឺនឹងឈឺរបៀបដូចយើងហាមសាច់ចង់ដបៅអញ្ចឹងណាមកស្ទាបមើលអញ្ចឹងទៅវារៀងដូចជាឡើងដូចស្បែកជង្គក់អញ្ចឹងបងសាច់បាតយើងហ្នឹងមុនបើរៀកអីរៀកតែពីរដងហ្នឹងក៏ហាយទ្រាំអត់ចង់បានទេណាស្ទឹងថាបក់ផ្លាត់ទៅពេលខ្លះក៏មិនថាតែឆាន់យ៉ាងហ្នឹងឯងភេទជ្ជៈតែមកកែវអាភេទជ្ជៈពេលល្ងាចហ្នឹងភេទជ្ជៈតែមកកែវហ្នឹងស្រាប់តែដូចយើងផ្លុំពើតបោមមកមកអើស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 អីបបាក់មែនតើនៅបានបាក់ទឹកសោះហើយទៅទុកពួរម្លឹងដែរពីមុនឆានបានតែមួយពេលទេទោះបីយើងចង់ឆានច្រើពីរពេលហើយបានទួលក៏អត់ដែរបើថាឆានបានពេលព្រឹកពេលថ្ងៃត្រង់គឺអត់នឹងហើយចាប់ពីព្រឹកហ្នឹងទៅឆានហើយបានតែប្រហែលជាកន្លះម៉ោងនេះវាចាប់ច្អល់ហើយថ្ងៃត្រង់ឡើងមកគាត់នឹងឃើញចង្ហាននឹងខ្លាចហ្មងបើថាអូនេះដល់ដំណាក់កាលវាហើយរោគកណិតថាំងរូបភាពសម្បុកនៃរោគអាពីតដែលកើតមានប្រចាំជីវិតអាត្មាហ្នឹងដែលវាកើតយូរហើយសំខាន់គឺពីរមុខទី1គឺលើដកបាទហើយនឹងមួយទៀតខ្យល់ក្នុងពវៀនបើខ្យល់ក្នុងពវៀនហ្នឹងខ្មែរយើងគេហៅរោគខ្លន់និយាយរួមទៅពោលឲ្យខ្លីទៅរោគហ្នឹងកើតតាំងទាំងវាចាប់ទៅຕົកបាទដឹងថាវាចេះចុកចង់ដង្ហើមចុកអីហ្នឹងតិចតិចចឹងមកនឹងតាំងពីនោះមកហើយរដូវបាតហ្នឹងក៏ចឹងដែរវាចាប់ធ្វើទុកធ្លាក់ឈាមព្រោះតា
ធ្ងន់កាលនឹងស្មាននៅយុវជនកងចល័តធ្ងន់យ៉ាងទៅវាធ្លាក់ឈាមធ្លាក់ឈាមយ៉ាងទៅគេឲ្យទៅប៉ែតប៉ែតគេពិនិត្យទៅគេថាឲ្យមកនៅសហគមន៍ទៅរកថ្នាំខ្មែរអីយ៉ាងទៅបរិភោគផឹកថ្នាំខ្មែរទៅជាមករត់ដល់សម័យរដ្ឋកម្ពុជាយើងហ្នឹងចូលឆ្នាំ2000អីហើយបានវាចាប់ធ្វើຕົកឡើងវិញទៅស្មាតចាក់ថ្នាំប៉ែតតែអីទៀតអានឹងរដូវបាតចាក់ថ្នាំប៉ែតទៅបានជាប្រហែលជា4 10ឆ្នាំវាធ្វើຕົកឡើងវិញយ៉ាងមកបើអត់ជាដាច់ទេគាត់ថាវាធ្វើຕົកចឹងទៅហើយគឺដងបាតគាត់ធ្វើຕົកខ្លាំងខ្ចាល់ក្នុងពវៀនហ្នឹងក៏វាធ្វើຕົកខ្លាំងវាចាប់ដើមចប់វាចេញចំហាយក្តៅស្ពឹកពេញមាត់ពេញអីណាផងបែកដាតហើយដល់ចុងក្រោយហ្នឹងវាឈឺខ្លាំងហ្មងឈឺខ្លាំងឈឺចុងដាតហ្នឹងគឺថាបាទស្ពឹករហូតដល់ថាដោះទឹកមាត់អត់ចង់ចេញបើហើយវាដូចជាក្តៅក្នុងមាត់ហ្នឹងណាមែនតើទាំងថាហាមាត់ផ្លុំបើហើយចុងដាតហ្នឹងវាឡើងវារកួតខ្លាចហ្មងតើអញ្ចឹងទៅអាពោះហ្នឹងក៏បចុកកាឬដងបាតហ្នឹងគាត់ថាក្អកក៏ឈឺដែរពីមុនចុកចុកចុងដង្ហើមហ្នឹងពិបាកតាំងពីពោហ្នឹងក៏បាក់ដែរតាមសួរក៏លាស់ដាក់មិនទាន់ខំដាក់ឯងដាក់យើងវារបៀបរឹងបើវារបៀបរឹងណាបាក់ទាំងដោះទឹកសាត់តែឯងហ្នឹងក៏បាក់តែមុនតើក្អកហ្នឹងឈឺហ្មងឈឺខ្ទាល់ហ្មងវាមានបញ្ហាកើតរោគហ្នឹងវាលំបាកផ្លូវចិត្តណាអារម្មណ៍មិនល្អទេវាមិនងាយអប់រំទេមិនមែនដូចប្រារិយបុគ្គលណាយើងនៅវត្ថុជនអញ្ចឹងតើកាលណាមានអាពាតអីអញ្ចឹងវាលំបាកអញ្ចឹងអារម្មណ៍ហ្នឹងធ្វើអីក៏អត់ទៅតឡះដែរបងបានព្រះអង្គសម្ដែងពីសភាពនៃរោគហ្នឹងវាជាຕົកខ្លាំងណាហើយអ្នកដែលមិនមានរោគហ្នឹងព្រះអង្គសម្ដែងថាវាជាលៀបដល់ប្រសើរយើងមិននៅកុហកបើមានរោគច្រើនក៏បាក់ប្រកបមុខរបរដែរបងមុខរបរទៅចំនួនជួញដោយក៏លំបាកដែរកាលណាបើយើងមានរោគណាយកពុទ្ធិកាដែរព្រះអង្គទ្រង់ទូលមានដដៅឲ្យយើងរៀនពង្រឹងស្មារតីកុំឲ្យយើងតក់ស្លុតនឹងអារោគហ្នឹងណាព្រោះថាជីវិតហ្នឹងកើតមកវាត្រូវមានរោគអញ្ចឹងយ៉ាងទៅស្មាតែសួរបងវិជ្ជបណ្ឌិតហើយស្មាធ្លាប់តែសួរគាត់ហ្នឹងតែពេលសុខភាពអីមិនស្មាសួរគាត់ទៅដល់តែទៅគាត់ថាលោកលោកម្ចាស់ហ្នឹងតាមពេទ្យអត់មានទេគាត់ថាអញ្ចឹងណាតែឥឡូវលោកម្ចាស់ឆាន់មកហូទៅណែចាប់ដើមសំណឹងលោកម្ចាស់ឆាន់មកហូទៅព្រោះតាមដឹងមកគេជាច្រើនគ្នាដែរហើយហើយបានគាត់ឲ្យលេខទូរស័ព្ទបើហើយមកឆាន់ផែជាកន្លះខែវាចាប់បានរៀងធូរតែវាធូរយឺតទេណាមិនធូរលឿនទេព្រោះយើងវារោគយើងវាយូរហើយ40ឆ្នាំជាងវារៀងធូរតិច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 ចឹងមកបើហើយឬដកបាតពេលដែលមកឆានបានមួយខែជាងអកមកឡើងឈឺរហូតដល់ឡើងហ្នឹងក៏អត់ឈឺទេបងក៏ក៏មិនឈឺដែរយកដៃចកាត់ចុចអីចឹងក៏អត់ឈឺយប់ឡើងយើងសឹងអីចឹងទៅមានអារម្មណ៍ធម្មតាមើលសភៅធំអីបានទាំងអស់បើតែងមេរៀនតែងទីថាយបានអណ្ដាតហ្នឹងមិនដូចមុនគឺមិនទន់ឥឡូវទេអញ្ចឹងទៅឥឡូវនេះអត់អីទេតែងមេរៀនពេលព្រឹកកលឹកម៉ោង4អីហ្នឹងសូត្រធម៌ទៅអីបានធូរត្រាទៅយើងមានឱកាសក្នុងការសិក្សារៀនសូត្រធម៌អាយបានស្រួលផ្លូវចិត្តបងពោះសុខភាពវាសំខាន់ហើយបើយើងអត់មានរោគនៅក្នុងខ្លួនទេយើងរកាការពារសុខភាពយើងបានយើងមានឱកាសចេញទៅរកប្រកបមុខរបរធ្វើការងារអីក៏បានដែរបងតែតដល់មានរោគហើយបាក់ហើយជាពិសេសអ្នកបួសហ្នឹងត្រូវតែខំប្រឹងសិក្សាយើងចោតហើយក៏ប្រឹងមើលរកាសុខភាពប្របីថាយើងចាស់ហើយក៏ដែរក៏ត្រូវតែមើលយ៉ាងទៅអញ្ចឹងយើងរៀនយើងចង់មើលកម្ពីយើងបានមើលកម្ពីដូចមុនអញ្ចឹងមកអារម្មណ៍ថ្លាចិត្តហ្នឹងវារៀងដូចជាសន្លាក់ល្អ
ពោលខ្លៃថាយើងធ្វើកិច្ចការងារអីទៅវាច្រើនបានសម្រេចដូចថាចង់ធ្វើអីក៏បានដល់ទឹកសាត់ដល់ដឹងថាមកព្រោះព្រោះយ៉ាងណាស់ណាបងហ្នឹងហើយឆានហ្នឹងដើរចោលត្រួតណាបងដើរចោលចឹងបានវាអត់ចោលអត់អីណាហើយមិនតាំងប្អេះប្អោយដល់មុនទេនិយាយរួមទៅចាប់ផ្ដើមឆានបានប្រហែលមួយខែហ្នឹងដឹងខ្លួនថាធូរផងហ្នឹងមុនពិបាកប្អេះប្អោយប្អេះប្អោយវាធូរបានច្រើនហើយមកនឹកថានឹងទៅព្យាយាមឆានបន្តយ៉ាងទៀតទៅណាព្រោះរឿងដងបាទនេះវាឡើងឈឺតែវានៅរមាស់តិចតិចចឹងណាតែដល់ពេលស្មាឆានមកហូនឹងមកបានមួយខែនឹងមកអាក្អកក៏ឡើងឈឺអារៀកមួយថ្ងៃវាងឹក7 8ដងក៏អត់កាហាយដែរបើអត់កាហាយទេអត់ផ្សាទេស្បែកដូចស្បែកជើងគក់អីហ្នឹងក៏បាត់អស់ទៅវាមកជាសាច់យើងធម្មតាចឹងមកណាព្រោះពេលយើងមើលតែនឹងឃើញថាវាធូរច្រើន2ខែជាងចុះ3ខែដែលស្មើប្រើ3កញ្ចប់3កញ្ចប់រហូតញោមញោមគាត់ចេះថាដែរឥឡូវហ្នឹងគាត់ចេះចំអន់ថ្មណាគាត់ថាលោកម្ចាស់តាំងមួយឆានមកហូមកតែយើងខ្ចីមកស្មើមិនដឹងថាសាច់ឯងយ៉ាងម៉េចទេធម្មតាទៅគិតចំកល់មើលទេហើយថ្មមិនជាអ្នកនៅក្នុងមូលុកអីទេស្មើមើលសភៅបដាស្មើដើរពេញតែវត្តហ្នឹងមើលក្មេងធ្វើការព្រោះវត្តយើងនេះធំណាហើយថ្មនិយាយត្រង់ហ្មងថ្មរឿងផលិតផលអីថ្មអត់ទៅមានអារម្មណ៍ទេផលិតផលតែគេផ្សាយតាមនេះអីហ្នឹងថ្មអូម្លងដល់រហូតថ្មមិនដែរចាប់អារម្មណ៍ទេនិយាយត្រង់ថ្មអត់ទៅមានជំនឿតែជំនឿរបស់ឆ្នាំពេទ្យហ្នឹងហើយពេទ្យប្រាប់ថានឹងអត់ទាន់មានឆ្នាំព្យាបាលអញ្ចឹងយើងវាទៅធម្មតាអញ្ចឹងក៏ប្រើមកហូរនឹងមកបងរឿងហ្នឹងអញ្ចឹងណាតែថាវាចាប់និតប្រាប់ឯងឥឡូវអត់អីទេអត់ចប់អីទេតាមវាប្រើប្រាស់ឋានផលិតផលហ្នឹងមកញោមបងប្អូនពុទ្ធបរិស័ទយើងស្ដាប់នឹងហើយអ្នកដែលមានអាការៈរោគអីអញ្ចឹងណាហើយបើថាសាក់របងក៏សាក់របងទៅអានឹងវាទីតងសាក់ទេបើថាយើងទុកចិត្តអីបើតោះសាក់មើលសិនទៅកណាលោកអើយអរគុណសម្រាប់ការជួយ like និង share បងតើហើយអត់បានញ៉ាំបាយទេព្រោះមានការបន្ទាន់នៅក្រុមហ៊ុនអូនអូចារួចរវល់កុំភ្លេចញ៉ាំបាយផងណាបងបាទបងតើហើយចាបងកូនកូនណាមកញ៉ាំបាយណាត្រូវទៅសាលាផងប្រយ័ត្នហួសម៉ោងចាម៉ាក Alo អូនចាថ្មនេះញ៉ាំបាយហើយនៅបងបងទៅប្រជុំចប់មុននេះបន្តិចអូនបាននេះថាបងមិនតន់ញ៉ាំបាយទេប្រយ័ត្នឈឺណាបងនេះម៉ោង1ហើយណាបាទអូនមិនដឹងហើយនិយាយចឹងថ្ងៃនេះយប់បន្តិចបានបងបានទៅដល់ផ្ទះណាអូនព្រោះបងមានកម្មវិធីនៅក្រុមហ៊ុនចាតែសូមកុំញ៉ាំស្រាច្រើនពេកណាបងអូននឹងកូនស្រឡាញ់បងអរគុណអូនអូនណែបងរវល់បន្តិចប៉ុណ្្នឹងសិនចុះណាចាបងអ
ធ្វើលំហាត់សាលាហើយនាំគ្នាចូលគេងទៅណាយប់ហើយចាម៉ាក់ប៉ាមកវិញនឺម៉ាក់អូប៉ានៅតាមផ្លូវមួយសន្ទុះទៀតមកដល់ហើយតើតើកូនកូនមកគេងណាម៉ាក់រៀបកន្លែងរួចរាល់ហើយណាចារាត្រីសួស្តីម៉ាក់ចារាត្រីសួស្តីកូនគេងចុះកូនកូនម៉ាក់ទៅក្រៅហើយណាចាម៉ាក់បងមកដល់ហើយអីនឹងហើយចុះកូនកូនគេគេងលក់អស់ហើយអូនទៅលក់មុននេះបន្តិចទេបងបងយប់យប់រាល់ថ្ងៃកូនសឹងភ្លេចមុខអស់ហើយតែបងមិនដែលភ្លេចពួកគេទេមកបងហុចកបោបអីអូនមកមើលទៅបងដូចជាគ្មានកម្លាំងកំហែងសោះមកពីមួយរយៈនេះបងរវល់នឹងការងារពេកថែសុខភាពផងណាបងកំប្រឹងធ្វើការច្រើនពេកតោះបងទៅងូតទឹកសិនទៅនឹងអាញ៉ាំបាយបងទៅងូតទឹកសិនហើយចាយីអ្វីនឹងអូបងបងបងសង្គ្រោះមិនទាន់គ្រូពេទ្យបានអនុញ្ញាតឲ្យភរិយានិងកូនកូនចូលក្នុងបន្ទប់អ្នកជំងឺដើម្បីថែទាំតាមដានអាការៈនិងរង់ចាំអ្នកជំងឺដឹងខ្លួនកូនកូនតូចៗពីរនាក់ក៏លងលក់លើសាឡុងគណៈភរិយាអង្គុយក្បែរស្វាមីទាំងអារម្មណ៍ភិតភ័យនិងអន្ទះសាដោយភាពលែងហត់អស់កម្លាំងភរិយាក៏បានលំលក់ដោយទ្របក្បាលលើក្រែក្បែរស្មាស្វាមីដែលបន្តោកដោយសេរ៉ូមរីដាំទ្រូងបំពាក់ដោយម៉ាស៊ីនវាស់ចង្វាក់បេះដូងមួយស្របក្រងអ្នកជំងឺអាចកម្រើកម្រាមដៃនិងបើកភ្នែកបានបន្តិចតែមិនអាចកម្រើកខ្លួនបានគាត់ហាក់ភ្ញាក់ខ្លួនថាច្បាស់ណាស់កំពុងនៅលើក្រែពេតគ្រានោះគាត់ក៏ក្រឡេកភ្នែកទៅខាងស្ដាំឃើញភរិយាលងលក់ក្បែរខ្លួន
និងកូនកូនកំពុងគេងលើសាឡុងដោយអាក្រក់ពិបាកនិងកម្រិតខ្លួនមិនបានអ្នកជំងឺគិតក្នុងចិត្តគាត់ពិតណាស់ថាមានជំងឺធ្ងន់ធ្ងរហើយកូននឹងប្រពន្ធជាទីស្រឡាញ់ឲ្យប៉ានឹងបងសុំទោសណានេះបើខ្ញុំយកចិត្តទុកដាក់ថែទាំសុខភាពម្ល៉េះសំមិនធ្លាក់ខ្លួនក្នុងសភាពបែបនេះទេគ្រូពេទ្យធ្លាប់ដាស់តឿនពីបញ្ហាសុខភាពដាក់ឯងតែឯងកន្លងមកប៉ាប្រហែលពេកតើខ្ញុំអាចមានវិសនាបានមើលថែប្រពន្ធនឹងកូនទៀតទេកូនសំឡាញ់ប៉ាពិតជាចង់ឃើញកូនកូនមានអនាគតល្អចង់ឃើញកូនឈរទទួលសញ្ញាបត្របរិញ្ញាដែលមានវត្តមានរបស់ប៉ាចង់ឃើញកូនមានកេរ្តិ៍ឈ្មោះក្នុងសង្គមតើទាំងនេះបានត្រឹមជាសុបិនឬប្រពន្ធសម្លាញ់បងពិតជាចង់ឃើញអូននៅតែមានសម្រស់ស្រស់ស្អាតសម្រាប់បងនិងជាម៉ាក់ដ៏ល្អសម្រាប់កូនកូនយើងជារៀងរហូតណាតើអាចទេខ្ញុំពិតជាស្ដាយឱកាសណាស់ឲ្យបាសុំទោសអ្នកទាំងអស់គ្នាផងណាហូបពេលស្ដាយក្រោយសូមយកចិត្តទុកដាក់ថែទាំសុខភាពលោកអ្នកចាប់ពីថ្ងៃនេះតទៅមានសុខភាពល្អលោកអ្នកមានឱកាសកាន់តែច្រើននៅក្នុងការសម្រេចក្តីសុខមិននិងរស់នៅជាមួយមនុស្សជាទីស្រឡាញ់បានកាន់តែយូរដើម្បីបានសុខភាពល្អនិងអាយុវែងសូមប្រើប្រាស់ផលិតផលម៉ាហូចាសពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពេលនេះកម្មវិធីមហោរិយសាសុខភាពក៏ឈានចូលដល់ទីបញ្ចប់ផងដែរនាងខ្ញុំចិត្តាសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានស្ដាប់កម្មវិធីមហោរិយសាសុខភាពក៏ដូចជាតាមដានទស្សនាតាមរយៈផេកផ្លូវការមហោ TV ហើយនាងខ្ញុំចិត្តាក៏សូមជូនពរដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អគ្រប់ក្រុមគ្រួសារបើសិនជានាងខ្ញុំចិត្តាមានពាក្យពេចន៍អ្វីលើសលោះទៅកាន់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់គ្នានាងខ្ញុំសូមអធិស្ឋានមកដល់ពេលនេះនាងខ្ញុំចិត្តាសូមអរគុណសូមជម្រាបលា